ឲ្យអាកាក់ទៅរួចដែរនេះទៅបានដែរឥឡូវទឹករីងហើយទឹកនៅទឹកតនៅដាក់ជីងតោវាអត់កើតមិនដឹងកើតទឹករីងយកហើយទៅព្រឹកមិញតាមជើងទឹករីងហើយប៉ុន្តែគាត់ថាទឹកវារាកចាំមើលតែខាងណាស្រែកចុះខាងនឹងតែហ្មងវ៉ាប្រិចវ៉ាប្រិចដល់គេហ្នឹងវ៉ាប្រិចដុំថ្មសោះតែគប់ដុំថ្មងតែក្រាញនៅលើអូនោះឃើញមកភ្លុកម៉ែគាត់ក្រាញ4 10 4 10ហ្នឹងនេះទៅអង្គមើលទៀតទៅមើលទៀតទៅអត់ទៅខាងក្រៅចំណងអញមិនសោអើយអត់ទេនៅតែ
នៅទីតាបាត់កណ្ដាលគាត់បោះគាត់កុំតលែងចោលទៅពួកអស់ទៀតវាវិញតិចបែកធំគាត់ចង់ទៅលែងទៅទៅសូមអស់បានប្រមាណ10គុណអូឃើញឃើញអាចឃ្លៀកតែជ្រូកមកទៅអាតែជ្រូកញ៉ាត្រាវាមកឯនឹងមែនស្រេចស្អីគេជួយគេនឹងគេនឹងអូកំភ្លៀងយីបីហងបែរដៃមកដល់ស្មានណា
ទេនេះណាលេងលេងមួយលេងចោលបាទលេងទៅចោលបាទធីលមកក្រាត់ដោយឡើងលើផ្ទះជំនាញនេះការងារខ្ពស់